ចាថ្ងៃនេះនាងខ្ញុំមានរឿងនិទានមួយដែលចង់មកចែកជូនដល់អ្នកទាំងអស់គ្នាបានសម្រាប់ហើយនៅបានទស្សនាទុកជាការកំសាន្តលេងកាលពីយូរលង់ណាស់មកហើយនិយាយទៅគឺជារឿងពិតតែម្ដងកាលពីយូរលង់ណាស់មកហើយមានក្រុមគ្រួសារមួយក្រុមតែពួកគាត់ទាំងគ្នាហ្នឹងនោះនៅក្នុងជីវភាពលំបាកប៉ុន្តែទោះជាពួកគាត់ទាំងអស់គ្នារស់នៅក្នុងជីវភាពលំបាកបន្តិចក៏ប៉ុណ្ណោះតែពួកគាត់គឺរស់នៅជុំគ្នាហើយក៏មានសេចក្តីសប្បាយនឹងការទុកព្រួយនឹងពុំមានខ្លះទោះយ៉ាងនេះទៅវាលេងឡើងគ្នាទាំងទុកតែសប្បាយយីទៅគ្រួសារគាត់ទោះបីជាមិនមានយ៉ាងណាក៏ដោយក៏គ្រួសាររបស់គាត់គឺរស់នៅបែបលក្ខណៈសមរម្យអាចថាជាលក្ខណៈថាគ្រួសារគាត់គឺធានាល្មមស្ថាប័នដែរហើយគ្រួសាររបស់គាត់គឺមានគ្នាចំនួន10នាក់មានយាយមានកងមានម៉ាមានប៉ាហើយកូនកូនរបស់គាត់គឺមានចំនួន6នាក់និយាយទៅសមាជិកទាំងអស់គឺមាន10នាក់តាមបងកូនរបស់គាត់គឺ6នាក់ហ្នឹងគឺប្រុស2ប្រុស2ស្រី4ហើយកូនច្បងគឺជាកូនស្រីកូនទី2ក៏ជាកូនស្រីដែរហើយកូនបន្ទាប់គឺជាកូនស្រីហើយកូនបៅគឺជាកូនប្រុសនៅពេលដែលចៅរបស់ពួកគាត់ពេលដែលកូនរបស់ពួកគាត់ហ្នឹងកូនច្បងទី1ហ្នឹងណារៀបការដៃរបស់ពួកគាត់ដែលពួករបស់គាត់បានរៀបការកូនស្រីទី1ហ្នឹងហើយកូនស្រីទី1ហ្នឹងក៏បានតែចេញពីគ្រួសារធ្វើដំណើរទៅជាមួយប្តីរបស់គាត់ទៅរស់នៅខាងប្តីទៅរស់នៅខាងប្តីរយៈពេលកន្លងផុតទៅកន្លះឆ្នាំឬក៏មួយឆ្នាំខ្ញុំអត់ចាំច្បាស់ណាប៉ុន្តែនឹងគឺជារឿងពិតពេលថាកន្លះរយៈពេល1ឆ្នាំចុះបាន1ឆ្នាំហើយពួកគាត់បានតែមិនសុខសុខទុកមករបស់គាត់នេះទៅគាត់អាសាតែមិនដែរប៉ុន្តែគាត់ថានិយាយកាត់តែខ្លីតែម្ដងរយៈពេល1ឆ្នាំហ្នឹងគាត់បានតែមកម្ដាយរបស់គាត់និយាយកាត់ខ្លីហ្មងអ្នកនោះណាហើយគាត់ក៏ប្រាប់និយាយទៅគាត់គុំចង់ប្រាប់ឯងគាត់នឹងគាត់មានលក្ខណៈលក្ខណៈដូចឈួតចង្អោតាមលក្ខណៈនិយាយទីស័ព្ទហ្នឹងនិយាយគាត់វាលក្ខណៈអួតតែពេលនោះគាត់ក៏បាននិយាយប្រាប់ម្ដាយរបស់គាត់ទេហើយម៉ែរបស់គាត់សង្ស័យថាកូនរបស់គាត់នឹងមានចាញ់ចាញ់កូនអញ្ចឹងណាចាញ់កូនហើយនិយាយទៅចាយអាចបានប្រាប់ម្ដាយរបស់គាត់តែបន្តិចនិយាយទៅចាយនឹងបានប្រាប់ម្ដាយរបស់គាត់ថាគាត់មានតែពោះទេគឺឲ្យម្ដាយរបស់គាត់គិតតែខ្លួនឯងរយៈពេលបានជា3ទៅ4ខែខ្ញុំបកក្រោយបន្តិចយាយរបស់គាត់ក៏ធ្លាក់ខ្លួនឈឺយ៉ាងណាធ្លាក់ខ្លួនឈឺខ្លួនឈឺរយៈពេលអ្នកខ្ញុំគាត់ទៅអត់ច្បាស់ដែរណាឥឡូវប្រហែលសិនប្រហែលជា3ទៅ4ឆ្នាំចុះឈឺរយៈពេលយាយទៅឈឺរយៈពេលតិចដែរប៉ុន្តែខ្ញុំអត់ចាំច្បាស់បាទអធិស្ឋានមកខ្ញុំចាំអត់ច្បាស់យាយទៅបើមិន1ឆ្នាំឬក៏2ឆ្នាំគឺយាយគាត់ហ្នឹងធ្លាក់ខ្លួនឈឺហើយម្ដាយរបស់គាត់ហ្នឹងមើលថែយាយរបស់គាត់យ៉ាងដិតដល់មែនតែនបំរើតែកដៅតែកជាបាយអីនឹងចំណៃហើយនិយាយទៅមើលថែទាំគាត់មែនតែនដិតដល់មែនតែនរហូតទៅថែទាំគាត់រហូតដល់យាយរបស់គាត់ហ្នឹងបានទទួលអនិច្ចកម្មហើយយាយរបស់គាត់នៅពេលដែលយាយរបស់គាត់បានទទួលអនិច្ចកម្មគឺម្ដាយរបស់គាត់ពួកបានខ្ចោថ្ងៃដែលយាយរបស់គាត់បានស្លាប់ហ្នឹងហើយថាអនិច្ចកម្មហ្នឹងខ្ចោ
យាយរបស់ពួកគាត់បានទទួលនៃចកម្មមិនតន់ជាចេញពីលើព្រះហូមស្រាប់តែម្ដាយរបស់គាត់ក៏ខ្យល់ខ្យល់ហើយខ្យល់កើឬខ្យល់ដូចខ្ញុំមិនដឹងច្បាស់ដែរប៉ុន្តែថ្ងៃហ្នឹងគឺខ្យល់យ៉ាងហ្នឹងប៉ុន្តែគាត់ខ្យល់សោះហើយរវល់ដល់ថ្នាក់ទៅចូលគាត់មានអត់ស្គាល់ចូលក្នុងចំណុចហ្នឹងហើយគាត់ថ្ងៃដែលខ្យល់ហ្នឹងគឺមានមនុស្សជាច្រើនបានមកមើលគាត់ហើយគាត់ខ្យល់គាត់ហើយថ្ងៃហ្នឹងខ្ញុំអឺមិនស្អីបន្តបើហ្នឹងបានឃើញទឹកភ្នែករបស់ម្ដាយគាត់ហ្នឹងស្រក់ស្រក់ស្រក់ពីដំណក់ស្រក់ពីដំណក់ហើយគាត់បានបន្តិចមកក្រោយមកគាត់បានបញ្ជូនគេទៅបញ្ជូនម្ដាយរបស់គាត់ហ្នឹងទៅប៉ែតទៅប៉ែតរយៈពេលបានតែមួយថ្ងៃឯងគេគាត់បញ្ជូនអ្នកម្ដាយរបស់គាត់ហ្នឹងមកវិញថាអស់លទ្ធភាពមួយហើយគាត់មិនអាចមើលបានទៀតទេចាំនិយាយថាជីវិតគាត់ចិត្តអស់ហើយចឹងណាហើយគាត់បញ្ជូនមកផ្ទះវិញបញ្ជូនមកផ្ទះបានបន្តិចអឺគាត់ក៏បានទទួលនិច្ចកម្មដែរទុកតាមហើយរបស់គាត់ផងដែរនិយាយទៅតាមយាយរបស់ចៅចៅទាំងអស់គ្នាហ្នឹងទទួលនិច្ចកម្មនិយាយទៅទុកចង់លើទុកហើយរបស់គាត់មិនតាន់យកទៅផងស្រាប់តែគាត់ទទួលនិច្ចកម្មទៅតាមហើយរបស់គាត់ដែរចឹងណាអូយក្រោយពីធ្វើបុណ្យសពឲ្យយាយនិងម្ដាយរបស់ពួកគាត់រួចអឺនិយាយទៅថ្ងៃហ្នឹងចាទី1យំលក្ខណៈដូចជាប់បោកខ្លួនមែនតើណាពេលគាត់បងអ្នកមានគុណណានិយាយទៅបងអ្នកមានគុណគឺអ្នកណាពោះស្លាប់ដែរគាត់មានផ្ទៃខ្លួនទៀតគាត់យំបោកខ្លួនយំបោកខ្លួនមែនតើតែគាត់ទៅរឹងប៉ឹងរឹងប៉ឹងទៅតែរឹងប៉ឹងដើម្បីមើលថែប្អូន5នាក់ទៀតអញ្ចឹងចែករឹងប៉ឹងខ្លាំងចែកទី1រឹងប៉ឹងមែនតើរឹងមួយមែនតើគាត់ប្រឹងទុកមែនតើមិនហៅថ្នាក់បោកខ្លួនមក5ដល់ដល់គ្នាហើយនៅពេលដែលយកម្ដាយរបស់គាត់នឹងនិយាយគាត់បោជារួចនេះទៅនិយាយរបស់គាត់យកបោជាម្ដាយរបស់គាត់គឺយកទៅបញ្ចុះបញ្ចុះធ្វើបន់មួយអស់ហើយរួចអស់ហើយគាត់ក៏បានចេញដំណើរតែគាត់ដាក់ទៅអូនអស់គ្នាថាឲ្យចេះស្រឡាញ់គ្នាអញ្ចឹងឲ្យបបងគ្នាគឺមានទុកលំបាកយ៉ាងណាក៏ដោយចូលតែស្រឡាញ់គ្នាដាច់គ្នាពួកដាច់គ្នាដើរទៅមុខបន្តទៀតកុំចុះចាញ់នឹងជីវិតគាត់ប្រាប់ថាទោះបីយើងទេម្ដាយក៏ដឹងយើងទៅតែសុខតែរឹងមាំតែរឹងស្ងបន្តដំណើរជីវិតទៅមុខទៀតគ្នានឹងម្នាក់កាត់មកលោកខ្ជិលគ្នានឹងម្នាក់កាត់មកតែគ្នាទុកព្រួយឯងសុខសោកការព្រួតកាត់បែកកាត់ជួបគឺជារឿងធម្មជាតិទាំងអស់គាត់ថាតែនិយាយប៉ុណ្ណឹងគាត់ក៏បានម្ដងយកទៅនិយាយទៅគឺបងសុំឲ្យបងអាចនិយាយគាត់ដូចអស់ហើយដូចអស់ហើយគាត់ក៏បានទៅដំណើរទៅខេត្តជាមួយប្តីរបស់គាត់វិញទៅខ្ញុំសុំបញ្ចប់សាច់រឿងត្រឹមនេះចុះអរគុណមកអ្នកនរអគ្នាជួយចិត្តស្ដាប់តាមដានហើយនឹងមើលការនិទានរឿងរបស់នាងខ្ញុំនាងខ្ញុំនឹងនិទានរឿងបែបថ្មីៗជាបន្តបន្តទៀតអរគុណច្រើន។